ជាពិសេសបារម្ភបំផុតវ័យដែលស្រោបចំណេះដឹងបានលឿនអត់មានតម្រែកប៉ុន្តែជាវ័យដែលភ្លេចខ្លួនហើយភ្លើតលឿនទៅវិញជាពិសេសក្នុងចន្លោះអាយុ5 10ទៅដល់9ទៅ20ឆ្នាំយើងមើលបណ្ណាល័យហើយនឹងកន្លែង concert ដែលរាំប្រកែកប្រកាច់តើមួយណាមនុស្សច្រើនជាងយើងមើលទៅតែប៉ុណ្ណេះហើយយើងពិចារណាទៅឥឡូវនេះចង់បានប៉ុន្តែជនរួមជាតិជាទីស្នេហាថ្ងៃនេះខ្ញុំធ្វើមេរៀនមួយដែលតាក់ទងប្លង់ដើមទុនលុយ3000ដុល្លារតែយើងអាចវាយបាន500,000ដុល្លារនៅក្នុងមួយឆ្នាំស្ដាប់ទៅវាហាក់បីដូចជាភ្ញាក់ផ្អើលហើយយើងអាចនឹងប្រកាសជាមួយថាมันគួរឲ្យជឿប៉ុន្តែបងប្អូនទាំងអស់គ្នាបើសិនជាការរកស៊ីលុយតូចក៏ម្នាក់ម្នាក់មិនខំប្រឹងរកស៊ីគេចចេញពីការងារដែលមានចំណូលប្រចាំដែរប៉ុន្តែលុយលើប្លង់មិនមែនមានន័យថាជាលុយនៅក្នុងកប៉ៅខោទេប៉ុន្តែលុយលើប្លង់អាចคล้ายទៅជាលុយក្នុងកប៉ៅខោរបស់យើងបានអាស្រ័យទៅលើសកម្មខ្លាំងណាស់បាទសកម្មខ្លាំងណាស់ហើយមិនមែនលុំលុំអាចធ្វើបានទេមានន័យថាដែលខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាថាមិនមែនប្រកាសថាយើងធ្វើមិនបានទេត្រង់តែអ្នកធ្វើបានក៏គេមិនដែលប្រាប់យើងថ្ងៃនេះខ្ញុំប្រាប់ប្លង់បងប្អូនទាំងអស់គ្នាដើម្បីឲ្យដើរអ្នករកស៊ីត្រូវចេះធ្វើប្លង់គោលនយោបាយដើរលើពាណិជ្ជកម្មរបស់ខ្លួនអញ្ចឹងតិចនិចនៅក្នុងការធ្វើប្លង់គឺគេយកសមត្ថកម្មចម្លើយហើយបន្ទាប់មកទៀតយកដើមទុនហើយគេបង្កើតជាធាតុផ្សំហើយបានគេចាប់ដើមធ្វើសម័យការចុះមកក្រោមពេលដែលគេចាប់ដើមឃើញប្លង់សម័យការចុះមកក្រោមហើយគេចាប់ដើមទៅរើសធនធានមនុស្សយកមកដាក់នៅក្នុងសម័យការហ្នឹងហើយគេកំណត់ដើមទុនហ្នឹងហើយគេលេងដើមទុនហ្នឹងជាដំណាក់កាលដំណាក់កាលហើយមាននយោបាយទីផ្សារមួយទៀតដែលគេអាចបុកនៅក្នុងបំឡងពេលពាក់កណ្ដាលហ្នឹងប្រើផលិតផលរបស់អ្នកដទៃសេវាកម្មរបស់អ្នកដទៃញាត់បញ្ចូលហើយនៅក្នុងអំឡុងពេលដែលគេដើរហ្នឹងគឺគេអាចធ្វើឲ្យមានដើមទុនរវាងដៃគូសហការនៅខាងក្នុងហ្នឹងបន្ថែមទៀតបានអញ្ចឹងតិចនិចនៅក្នុងហ្នឹងគឺវាមានកលុកកលៈវាច្រើនកលុកកលៈវាច្រើនអញ្ចឹងបើសិនជាយើងធ្វើធៀបផ្សំយើងគ្រាន់តែយកតែប៉ុណ្្នេះទេថាយើងធ្វើមិនយើងមិនឲ្យបាន500,000 500,000ឥឡូវយើងចាប់ដើមចូលសាច់មេរៀនយើងធ្វើមិនឲ្យបាន500,000ដុល្លារក្នុងមួយឆ្នាំអញ្ចឹងធៀបផ្សំរបស់វាយើងទៅរក Delta name នេះអតិថិជនឲ្យបាន1000នាក់ហើយនៅក្នុងមួយ unit មានន័យថាមួយផលិតផលឬក៏សេវាកម្មដែលយើងលក់ហ្នឹងគឺធ្វើម៉េចឲ្យមានចំណូលតយភាព500ដុល្លារអញ្ចឹងយើងគ្រាន់តែយក1000នាក់គុណនឹង500ដុល្លារវាស្មើ500,000បាត់ហើយអញ្ចឹងបានយើងយកអានោះមកបំបែកថាផលិតផល500ដុល្លារហ្នឹងនៅណាក្នុងមួយ500ដុល្លារហើយថាតើយើងធ្វើម៉េចឲ្យមានអតិថិជនគោលដៅហ្នឹង1000នាក់អញ្ចឹងកន្លែងនេះគឺគេយកសេបំបែកមកបំបែកមកអញ្ចឹងខ្ញុំធ្វើសមត្ថកម្មបំបែកខ្លីៗជូនបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាយើងនិយាយថាខ្ញុំអត់ប្រើដើមទុនទេតែខ្ញុំមាន team work ហើយខ្ញុំបង្កើតជាចលករមួយហើយខ្ញុំចាប់ដើមគ្រប់គ្រង unit ទាំងអស់ហ្នឹងក៏ខ្ញុំអាចចំណេញ5លានបានដែរបាទចឹងអ្នករកស៊ីគឺលបឿនរបស់អ្នករកស៊ីគឺគិតមិនខ្លះកន្លែងណាមានគេធ្វើឲ្យកាន់តែខ្លាំងកន្លែងណាអត់គេធ្វើឲ្យមានកន្លែងណាដែលគេលះខ្ញុំលះហើយខ្ញុំល្អជាងគេទៀតអញ្ចឹងទ្រឹស្ដីអ្នករកស៊ីអ្នករកស៊ីគឺគេគិតថាម៉េចខ្ញុំមានដើមទុន3000ខ្ញុំធ្វើម៉េចជប់ឲ្យបាន3លានគឺខួរក្បាលរបស់គេគេគិតអំពីការជប់លុយប៉ុន្តែមិនមែនថាយកលុយទៅដាក់នៅក្នុងផើងកំណប់ឬយកលុយដាក់នៅក្នុងអ្វីមួយហើយយើងសកត់ទៅថាខ្ញុំបានលុយហ៎រាប់លានណាវាមិនមែនទេវាត្រូវការប្រើសមត្ថកម្មបូកបញ្ចូលទាំងអស់អញ្ចឹងមេរៀនមួយនេះផែនការនៃការប្រើដើមទុនប៉ុន្តែយើងមាន3000ដុល្លារប៉ុន្តែខ្ញុំបញ្ជាក់នៅក្នុងនយោបាយថាតើគេលេងដើមទុននៅកន្លែងណាបន្តទៀតដើម្បីជូនបងប្អូនទាំងអស់គ្នាអញ្ចឹងនេះសមត្ថកម្មរបស់វាយើងចេញមកប៉ុន្តែកន្លែងនេះសូមបញ្ជាក់បន្តិចយើងនេះមិនមែនជាយើងពណ៌ខៀវដូចពីមុនទេណាបាទគឺយើងត្រូវជាមនុស្សពណ៌ក្រហមធ្វើម៉េច ឲ្យយើងពីពណ៌ខៀវទៅពណ៌ក្រហមពណ៌ក្រហមមានន័យថាមនុស្សមានទេពកោសល្យទៅលើមុខងារដែលយើងចង់ធ្វើបុគ្គលដែលអត់ច្រៀងអត់ព្រោះហើយឡែកដល់ពេលដែលគាត់មានទេពកោសល្យច្រៀងនិងច្រៀងព្រោះគេថាមនុស្សនឹងមានទេពកោសល្យមានដងអ្នករស់ស៊ីក៏មានដងដែរអញ្ចឹងដងហ្នឹងគឺគាត់បានដោះខាត់គាត់ពីក្មេងមកឬក៏តាំងពីដើមមកពូជពងសាវតារបស់គាត់អត់មានអ្នករស់ស៊ីទេឥឡូវសុកសុកគាត់នឹងធ្វើការឲ្យគេហើយគាត់ចង់បត់មករស់ស៊ីសូមទៅជួបអ្នកជំនាញដើម្បីគេធ្វើលំហាត់ឲ្យគេតេស្តយើងថាតើយើងមានដងរស់ស៊ីអត់ខ្ញុំអាសាជួបអ្នករស់ស៊ីខ្ញុំអាសានិយាយរឿងហ្នឹងដងសំខាន់បើយើងបត់ពីធ្វើការបកមករស់ស៊ីគ្រាន់តែយើងរៀនយ៉ាងតិចណាស់6ខែមិនមែនយកស៊ីដូចយើងគិតថាខ្ញុំគ្រាន់តែយកផលិតផលហើយបង្កើតក្រុមហើយខ្ញុំលក់មិនមែនយើងគិតចឹងស្រួលទេចុះការដឹកអភិបាលកិច្ចការដឹកប្រជុំណាការចរចាការមើលឯកសាររដ្ឋបាលការមើលរដ្ឋឯកសារហិរញ្ញវត្ថុមានកខកខងបន្តទៀតតើខ្លួនយើងនេះមានអភិបាលកិច្ចទេពកោសល្យនៅខ្វះអីអ្នករកស៊ីម្ដងសប្ថ្ងៃចាក់ចេញពីមេមកដល់ប៉ាំងខ្ពៀកប៉ាំងខ្ពៀកទាំងអស់នៅក្នុងការរកស៊ីមានគេលេងគោលនយោបាយសេដ្ឋកិច្ចផែនការប្រតិបត្តិពលកម្មប្រតិបត្តិអញ្ចឹងនេះចេញពីមេមកបានត្រឹមតែអ្នកធ្វើផែនការទេក៏ប៉ុន្តែការលេងនយោបាយអត់ចេះដូច្នេះហើយវាចាញ់ត្រង់ហ្នឹងអញ្ចឹងវាមានកលុកកលៈច្រើនអញ្ចឹងយើងត្រូវរកលំហាត់ណាដែលដោះខាត់យើងឲ្យខ្លួនយើងទៅជាពណ៌ក្រហមដើម្បីឲ្យយើងនេះមានទេពកោសល្យនៅក្នុងការរកស៊ីអញ្ចឹងកន្លែងនេះនៅពេលដែលយើងយូរហើយនេះយើងអាចដើរទៅតែឯងទេណាបងប្អូនទាំងអស់គ្នាយើងអាចដើរទៅតែឯងទេគឺយើងត្រូវមានក្រុមរបស់យើងធីមបាទក្រុមរបស់យើងអញ្ចឹងក្រុមរបស់យើងនេះថាតើនៅពេលដែលខ្ញុំរកស៊ីអ្នកណាដែលរកស៊ីមួយខ្ញុំកើតសំណួរនេះបើយើងសួរគេក៏គេអត់ចម្លើយដែរគ្មានអ្នកណាមានចម្លើយគឺយើងត្រូវមានចម្លើយខ្លួនឯងហេតុអីបានយើងចាប់ដើមចេញរកស៊ីចុះអ្នកណាគេអ្នកទៅជែកប្រជុំមួយយើងរាល់ថ្ងៃគេគ្រាន់តែចាប់ដើមរកស៊ីភ្លាមគេប្រជុំទាំងយប់ទាំងថ្ងៃមានគ្នាគេ4 5នាក់បាត់ហើយទោះបីជាយើងចេញដើមទុនម្នាក់ឯងក៏ដោយតែយើងនេះចាត់ទុកថាគាត់គឺជាក្រុមការងាររបស់យើងអញ្ចឹងគឺយើងត្រូវប្រឹក្សាយោបល់ជាមួយគាត់ដើម្បីរកច្រកដើររបស់ក្រុមហ៊ុនរបស់ខ្លួនឯងជាទូទៅនៅពេលដែលរកស៊ីគេអត់ឲ្យអត់អាចអត់ឲ្យមានមនុស្សអត់មានមនុស្ស4នាក់នឹងបបាយដៃទេទី1អ្នកប្រឹក្សាយោបល់លើយុទ្ធសាស្ត្រសេដ្ឋកិច្ចជាតិទី2អ្នកប្រឹក្សាយោបល់លើសេដ្ឋកិច្ចក្រុមហ៊ុនទី3អ្នកធ្វើទីផ្សារនិងលក់ហើយទី4គឺក្រុមបច្ចេកទេសក្រុមបច្ចេកទេសបែងចែកទៀតរដ្ឋបាលហិរញ្ញវត្ថុនិង HR ទៀតអញ្ចឹងដាច់ខាតអាចអត់អាចអត់មានជើងចង្ក្រានតបប៉ុណ្ណឹងទេត្រូវតែមានអានេះបើយើងចង់បានការរកស៊ីរបស់យើងលុយធំហើយស្តង់ដារម្ដងសប្តាហ៍នេះអ្នករកស៊ីបែបផែនគ្រួសារណាអត់ដឹងចាញ់ត្រង់ណាឆ្ងល់តែលក់ថយទៅថយទៅថយទៅខ្ញុំផ្ញើឲ្យ3រៀន3មេរៀនមើលដែលខ្ញុំបង្រៀនតាំងពី2020ហើយខ្ញុំថា2022នឹងកើតឡើងរឿងចឹងទាំងអស់ពេលដែលខ្ញុំឲ្យគាត់មើលគាត់ថាស្ដាយកាល2020អត់បានមើលមេរៀនហ្នឹងចាំខ្ញុំតម្លាក់មេរៀនហ្នឹងចូលនឹងក្រុមឲ្យមើលបញ្យលសាមញ្ញបំផុតគាត់តែ first ហើយនៅកណ្ដាលខៀនខ្ញុំអង្គុយបញ្យលសាមញ្ញបំផុតថាអ្វីដែលកើតឡើងនៅពេលបន្តចឹងដល់ពេលនេះនៅពេលដែលយើងចាញ់មួយជើងមួយជើងយើងងាយតែមិនងាយត្រឡប់ធ្វើក្រោយទេដោយសារអ្នករកស៊ីមានសម្ពាធអាមេរិកទាំងអស់ប្រពន្ធផងកូនផងគ្រួសារផងទ្រព្យសម្បត្តិដែលពេលដែលយើងទិញមកផងអាយុជីវិតបុគ្គលិកផងច្រើនមែនតើអញ្ចឹងដាច់ខាតមុននឹងពេលដែលយើងចាប់ដើមចេញរកស៊ីយើងត្រូវមានក្រុមការងាររបស់យើងនៅក្នុងកន្លែងហ្នឹងគឺមានតិចនិចមួយទៀតគឺ ការប្រមូលទុននៅក្នុងក្រុមការងារហ្នឹងប៉ុន្តែគេអត់តន់ប្រើនយោបាយដល់ឯហ្នឹងទេពីព្រោះអ្នករកស៊ីចិត្តធម៌នៅពេលដែលចំណេញបានគេចាប់ដើមនិយាយជាមួយក្រុមការងារឲ្យ join share join share ហើយបានចាប់ដើមប្រវល់ដើមទុនចូលមកពីព្រោះគេបារម្ភបាទអ្នករកស៊ីចិត្តអត់ធម៌នៅពេលដែលចាប់ដើមរកមកគាត់តែកូនចៅចូលមកចាប់ដើមប្រមូលដើមទុនកូនចៅយកភ្លាមភ្លាមធ្វើភ្លាមភ្លាមមកចុងក្រោយទីផ្សារធ្វើអត់កើតបានលុយតែកូនចៅនឹងឯងដល់ពេលដែលកូនចៅខ្លួនឯងធ្វើអត់ទៅមុខធ្វើអត់ទៅមុខដួលខ្ទេចមួយទៀតអ្នកខ្លះប្រមូលកូនចៅមកដល់ពេលប្រមូលកូនចៅមកបបួលកូនចៅធ្វើអញ្ចឹងបាទក៏ប៉ុន្តែនៅពេលដែលចាប់ដើមធ្វើទៅមុខកូនចៅសុំដកហ៊ុនដោយសារពេលដែលយើងចាប់ដើមធ្វើហ្នឹងគឺយើងអត់ធ្វើច្បាប់ពីហ៊ុនបាទអត់ទៅអ្នកចេះហើយខ្លួនឯងក៏អត់ស្វែងយល់អញ្ចឹងអត់បានធ្វើច្បាប់ពីហ៊ុនអញ្ចឹងនៅពេលដែលយើងចាប់ដើមធ្វើការពេលដែលយើងចាប់ដើមបោះខ្លួនយើងត្រូវយល់ឲ្យច្បាស់គេហៅថា principle business ខ្ញុំសេអក្សរកាត់ទេអក្សរ P principle business មូលដ្ឋានគ្រឹះដំណើរវិវឌ្ឍនភាពរបស់ពាណិជ្ជកម្មអញ្ចឹង principle business នេះយើងនិងខ្លួនយើងត្រូវយល់ថាពាណិជ្ជកម្មនោះវាពណ៌អីដើមចងបុព្វហេតុបុព្វយោគបុព្វកថាដំណើរវិវឌ្ឍនភាពរបស់ពាណិជ្ជកម្មវាដើរទៅណាជាងត្រូវស៊ីជម្រៅដូចយើងសូត្រមេលេខពីមេ2ដល់មេ9ចឹងចង់ត្រឡប់ទៅវិញទៅមកទៅវិញទៅមកបានទាំងអស់ចង់សួរ8 8ដងក៏បានចង់សួរ4 2ដងក៏បានចង់សួរ5 5ដងក៏បានចង់សួរ6 7ដងក៏បានប្រហែលក៏បានណាអញ្ចឹងគឺយើងត្រូវយល់អំពី principle business ឲ្យបានច្បាស់ឲ្យបានច្បាស់កន្លែងនេះក៏ជាការផ្ដាំផ្ញើសារមួយទៅកាន់បងប្អូនយុវជនឲ្យបានយល់ដែររឿងរកស៊ីនៅប្រទេសគេមិនដឹងទេដែលអាចគេចផុតតែនៅប្រទេសខ្មែរវិញខ្ញុំគិតថាគេចអត់ផុតទេនៅប្រទេសគេគេមាន lifestyle មួយដែលសាររដ្ឋគេចិញ្ចឹមអញ្ចឹងគេមិនដឹងយកលុយទៅអីទេបើស្អីស្អីគេទិញឲ្យបានស្រួលទាំងអស់បងមលុះទាំងអស់ស្រួលការប្រាក់ថោកអញ្ចឹងមិនដឹងទៅរកស៊ីអីនាំតែឈឺក្បាលធ្វើការឲ្យតែគេទៅសល់លុយមុំមុំដើរលេងហើយដើរលេងចាំចាយលុយអស់ចាំមកធ្វើការក៏ទៀតក៏បានដែរព្រោះការងារវាសម្បូរហើយតកែគេនៅនោះក៏យល់ពីរបៀបរឿងការដឹកពាណិជ្ជកម្ម HR ដែរក៏ប៉ុន្តែនេះសម្រាប់យើងនៅខ្មែរនេះអត់មានណាចិញ្ចឹមយើងទេពេលចាស់អញ្ចឹងនៅពេលដែលយើងធ្វើការឲ្យគេតែចាស់បន្តិចគេឈប់ឲ្យយើងធ្វើការហើយចាប់ដើមយើងខ្លួនឯងមិនទាន់គេប្រឈប់ក៏យើងនឿយណាយពីការធ្វើការឲ្យគេដែរដូច្នេះចឹងមុនក្រោយដឹងតែខ្លួនឯងប្រកាសជាចាប់ការរកស៊ីកុំចាំដល់ពេលរកស៊ីបានចាប់ដើមដើរទៅរៀនយុវជនទនេមើលការរកស៊ីបដាបដាហើយមើលមេរៀនទៅហើយមើលសេដ្ឋកិច្ចទៅហើយឲ្យយល់ហ្នឹងមិនមែនយើងមានពេលទនេយើងចំណាយពេលវេលាអត់ប្រយោជន៍ជាពិសេសបារម្ភបំផុតវ័យដែលស្រោបចំណេះដឹងបានលឿនអត់មានតម្រែកប៉ុន្តែជាវ័យដែលភ្លេចខ្លួនហើយភ្លើតលឿនទៅវិញជាពិសេសក្នុងចន្លោះអាយុ5 10ទៅដល់9ទៅ20ឆ្នាំបាទ9ទៅ20ឆ្នាំយើងមើលបណ្ណាល័យហើយនឹងកន្លែង concert ដែលរាំប្រកែកប្រកាច់តើមួយណាមនុស្សច្រើនជាងយើងមើលទៅតែប៉ុណ្ណេះហើយយើងពិចារណាទៅថាតើសង្គមដើរដល់ណាឥឡូវនេះចង់បានប៉ុន្តែអត់ធ្វើវៀតណាមនាំឡានទៅអឺរ៉ុបហើយណាវៀតណាមគ្រោងធ្វើឡានហោះហើយចុះខ្មែរយើងហ្នឹងដែលរឿងបន្ទុករបស់ខ្មែរដែលគ្រប់គ្នាត្រូវតែរែកពុនហ្នឹងបាទត្រូវតែរែកពុនឲ្យស្វែងយល់ពីកន្លែងហ្នឹងអញ្ចឹងកន្លែងនេះមកដល់ពេលនេះបើសិនជាអាយុប៉ុណ្ណេះហើយអត់យល់អ្វីហៅថា principle business ទេនោះហើយគឺជាសេចក្តីទុក្ខហើយរឿងធំហើយហើយមេរៀននេះខ្ញុំអាសាធ្វើណា principle business នេះតែបើបើគេយល់ពី principle business ប្លង់ហ្នឹងហ្មងមួយឆ្នាំហ្នឹង1លានជាងអូមួយ unit ហ្មងដែរមួយ unit 500តោះចំណេញ អូហើយមាន name list 1000នេះអត់ក្នុងដៃគ្នាមានដល់5000នេះអត់អូអញ្ចឹងមកអញ្ចឹងហើយចុះក្រុមការងារទុក5000ហ្នឹងមិនដែរវាសង្ឃឹមបើសិនតែបាន10%ក៏បាន100000ហ្នឹងឃើញទេអញ្ចឹងនៅពេលអ្នកដែលយល់ principle business ហើយនឹងអ្នកដែលមិនយល់ពី principle business និយាយចេញមកប្រជាសង្ឃតលិគ្នាហ្មងអញ្ចឹងយើងអាចដឹងពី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 ចំណេះបាទចំណេះរបស់ខ្មែរយើងថាហេតុបានការយល់ដឹងរបស់យើងទៅអញ្ចឹងបាទការយល់ដឹងរបស់គាត់ទៅអញ្ចឹងដូចម្សិលមិញខ្ញុំ MOU ជាមួយក្រុមហ៊ុន CMC សាមិញគាត់ក្តាប់ខុនដូដល់ទៅ5ទៅ6កន្លែងហើយនោះ real estate មួយកណូហើយ team របស់គាត់មានតែ20នាក់ឯង